សង្គ្រាមរវាងអ៊ីស្រាអែលនិងបណ្ដាប្រទេសអារ៉ាប់នៅក្រោយការបង្កើតរដ្ឋអ៊ីស្រាអែលនៅឆ្នាំ1948សង្គ្រាមបានកើតមានឡើងជាច្រើនលើករវាងអ៊ីស្រាអែលនិងបណ្ដាប្រទេសអារ៉ាប់ដែលប្រឆាំងនឹងការបែងចែកទឹកដីប៉ាឡេស្ទីនជាពីររដ្ឋ គឺរដ្ឋអ៊ីស្រាអែលសម្រាប់ពួកជីវិតនិងរដ្ឋប៉ាឡេស្ទីនសម្រាប់ពួកអារ៉ាប់នៅតាមសេចក្តីសម្រេចរបស់អសបសង្គ្រាមលោកលើកទី1ដែលអ៊ីស្រាអែលហៅថាសង្គ្រាមឯករាជ្យបានកើតមានឡើងនៅឆ្នាំ1948មួយថ្ងៃក្រោយពេលអ៊ីស្រាអែលប្រកាសបង្កើតរដ្ឋឯករាជ្យដោយនៅពេលនោះកងទ័ពអារ៉ាប់មកពីប្រទេសអេស៊ីបសូដានីលីបង់សេរីនិងអ៊ីរ៉ាក់ រួមទាំងកងកម្លាំងប្រដាប់អាវុធរបស់ប៉ាឡេស្ទីនបានរួមដៃគ្នាបើកការវាយប្រហារទៅលើអ៊ីស្រាអែលនៅក្នុងសង្គ្រាមនោះអ៊ីស្រាអែលដែលធ្វើបិទតែមានតែម្នាក់ឯងក៏ប៉ុន្តែមានកម្លាំងទ័ពខ្លាំងជាងប្រទេសអារ៉ាប់ហើយក្រោយពីបានវាយប្រយុទ្ធគ្នាអស់រយៈពេលជាង9ខែបណ្ដាប្រទេសអារ៉ាប់ក៏សុខចិត្តចុះចាញ់ហើយចុះកិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមនៅឆ្នាំ1949 កិច្ចព្រមព្រៀងនេះបានកំណត់នូវព្រំដែនបណ្ដោះអាសន្ននមួយដែលក្រោយមកត្រូវបានអសបទទទួលស្គាល់ជាព្រំដែនស្របច្បាប់របស់រដ្ឋអ៊ីស្រាអែលខ្សែបន្ទាត់ព្រំដែននេះដែលគេតែងតែហៅថាបន្ទាត់បៃតង Green Line បានកាត់យកទឹកដីជាច្រើនដែលកាលពីមុនត្រូវបានអសបបែងចែកទុកធ្វើជាទឹកដីរដ្ឋប៉ាឡេស្ទីន ជាលទ្ធផលបណ្ដាប្រទេសអារ៉ាប់មិនត្រឹមតែមិនអាចកម្ចាត់អ៊ីស្រាអែលចេញពីតំបន់ដើមមជ្ឈិមបូព៌ាដោយបំណងនោះទេតែថែមទាំងត្រូវអ៊ីស្រាអែលវាយបំបាក់ឲ្យបរាជ័យហើយពង្រីកទឹកដីបានកាន់តែធំលើសពីអ្វីដែលបានកំណត់នៅក្នុងសេចក្តីសម្រេចរបស់អសបកាលពីឆ្នាំ1947ទៅទៀត សម្រាប់ប៉ាឡេស្ទីនវិញរដ្ឋឯករាជ្យក៏មិនអាចបង្កើតឡើងបានដោយទឹកដីមួយផ្នែកត្រូវបានអ៊ីស្រាអែលកាត់យកចំណែកឯទឹកដីដែលនៅសេសសល់ត្រូវស្ថិតក្រោមការកាន់កាប់របស់ប្រទេសអារ៉ាប់គ្នាឯងគឺតំបន់ហ្គាហ្សាស្ថិតក្រោមការកាន់កាប់របស់អេស៊ីបចំណែកតំបន់វេស្តបែងត្រូវស្ថិតក្រោមការកាន់កាប់របស់សូដានីប្រជាជនប៉ាឡេស្ទីនជាង 70 ម៉ឺននាក់ដែលរត់ភៀសខ្លួនក្នុងអំឡុងសង្គ្រាមក៏មិនអាចវិលត្រឡប់ទៅផ្ទះសម្បែងវិញបានដោយស្រុកភូមិរបស់ពួកគេត្រូវក្លាយជាទឹកដីរបស់អ៊ីស្រាអែលសិទ្ធិវិលត្រឡប់របស់ជនភៀសខ្លួនប៉ាឡេស្ទីននេះហើយដែលជាបញ្ហាចម្រូងចម្រាសដ៏ចម្បងមួយនៅក្នុងការចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនរហូតមកទល់បច្ចុប្បន្ននេះ នៅឆ្នាំ 1956 7ឆ្នាំក្រោយពីសង្គ្រាមទី1ត្រូវបានបញ្ចប់សង្គ្រាមរវាងអ៊ីស្រាអែលនិងប្រទេសអារ៉ាប់បានផ្ទុះឡើងសារជាថ្មីម្ដងទៀតគឺសង្គ្រាមទល់នឹងអេស៊ីបក៏ប៉ុន្តែលើកនេះគឺអ៊ីស្រាអែលបានចូលដៃជាមួយបារាំងនិងអង់គ្លេសចូលឈ្លានពានទឹកដីអេស៊ីបនៅក្នុងវិបត្តិប្រែជាសុយអេនៅក្នុងសង្គ្រាមនេះបើនិយាយខាងផ្នែកយោធា អ៊ីស្រាអែលអង់គ្លេសនិងបារាំងគឺជាអ្នកទទួលជោគជ័យដោយអាចវាយដណ្ដើមកាន់កាប់ទីតាំងសំខាន់សំខាន់របស់អេស៊ីបជាពិសេសអ៊ីស្រាអែលបានវាយដណ្ដើមកាន់កាប់តំបន់ស៊ីណៃក៏ប៉ុន្តែខាងផ្នែកនយោបាយនិងការទូតវិញប្រទេសទាំងបីនេះត្រូវទទួលរងនូវការរិះគន់ពីគ្រប់ទិសទីសូម្បីតែសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តក៏រិះគន់សកម្មភាពឈ្លានពានទៅលើអេស៊ីបនេះដែរ ចំណែកបណ្ដាប្រទេសអារ៉ាប់ដែលកំពុងតែមិនចូលចិត្តអ៊ីស្រាអែលស្រាប់ក៏កាន់តែស្អប់អ៊ីស្រាអែលខ្លាំងឡើងថែមទៀតនៅខែឧសភាឆ្នាំ 1967 នៅក្នុងពេលដែលទំនាក់ទំនងរវាងអ៊ីស្រាអែលនិងប្រទេសអារ៉ាប់ជិតខាំងកំពុងតែស្ថិតក្នុងសភាពតានតឹងខ្លាំងស្រាប់អេស៊ីបបានទទួលព័ត៌មានខុសពីទីភ្នាក់ងារចារកិច្ចសូវៀតថា អ៊ីស្រាអែលកំពុងប្រមូលកម្លាំងទ័ពយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្បែរព្រំដែនសេរីអេស៊ីបដែលបានចុះសន្ធិសញ្ញាការពារជាតិជាមួយសេរីក៏បានប្រមូលកងកម្លាំងទ័ពឲ្យចូលមកក្បែរព្រំដែនអ៊ីស្រាអែល
រួមទាំងបានបណ្ដេញកងកម្លាំងមកឃៀវរបស់អសបអឲ្យចេញពីតំបន់ស៊ីណៃនិងកាហ្សានៅថ្ងៃទី5ខែមិថុនាសង្គ្រាមក៏បានទុះឡើងរវាងអ៊ីស្រាអែលនិងមកខាងទៀតអេស៊ីបស៊ីរីនិងសូដានីសង្គ្រាមអ៊ីស្រាអែលអារ៉ាប់លើកទី3នេះមានរយៈពេលតែ6ថ្ងៃប៉ុណ្ណោះហើយដូច្នេះហើយបានជាគេច្រើនហៅថាសង្គ្រាមប្រាំមួយថ្ងៃ ជាថ្មីម្ដងទៀតគឺអ៊ីស្រាអែលជាអ្នកទទួលជោគជ័យដោយបានពេលដណ្ដើមកាន់កាប់ទឹកដីហ្គាហ្សានិងវេស្តបែងរបស់ប៉ាឡេស្ទីនតំបន់ស៊ីណៃរបស់អេស៊ីបនិងតំបន់ពងរាបហ្គូឡែនរបស់ស៊ីរីនិយាយជារួមអ៊ីស្រាអែលបានពង្រីកទឹកដីរបស់ខ្លួនមួយជាបីក៏ប៉ុន្តែទឹកដីដែលអ៊ីស្រាអែលទើបនឹងដណ្ដើមកាន់កាប់ថ្មីៗនេះមិនត្រូវបានទទួលស្គាល់ដោយសហគមន៍អន្តរជាតិនោះទេ នៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ1967ក្រុមប្រឹក្សាសន្តិសុខអសបបានចេញសេចក្តីសម្រេចមួយទាមទារឲ្យអ៊ីស្រាអែលដកថយចេញពីដែនដីដែលខ្លួនទើបនឹងដណ្ដើមកាន់កាប់ក្នុងសង្គ្រាម6ថ្ងៃដោយវល់ត្រឡប់ទៅរកបន្ទាត់ព្រំដែនចាស់បន្ទាត់បៃតងដែលកំណត់ដោយកិច្ចព្រមព្រៀង កាលពីឆ្នាំ1947ជាថ្នូរមកវិញប្រទេសអារ៉ាប់ដែលជាប់ជំនួសត្រូវចុះសន្ធិសញ្ញាសន្តិភាពជាមួយនឹងអ៊ីស្រាអែលលើកលែងតែប្រទេសសេរីមួយចេញប្រទេសជាប់ជំនួសទាំងអស់ដោយរួមទាំងអ៊ីស្រាអែលផងសុទ្ធតែសុខចិត្តទទួលយកសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអសបក៏ប៉ុន្តែការបកស្រាយផ្សេងគ្នាបានធ្វើឲ្យការអនុវត្តសេចក្តីសម្រេចនេះ ត្រូវជាប់គាំងដោយប្រទេសអារ៉ាប់ទាមទារឲ្យអ៊ីស្រាអែលដកទ័ពចេញពីទឹកដីរបស់គេជាមុនទើបសុខចិត្តបើកការចរចាលើសន្តិភាពចំណែកអ៊ីស្រាអែលវិញទាមទារឲ្យប្រទេសអារ៉ាប់ទទួលស្គាល់រដ្ឋអ៊ីស្រាអែលនិងចុះសន្ធិសញ្ញាជាមួយគ្នាជាមុនទើបសុខចិត្តដកទ័ពនៅថ្ងៃទី6ខែតុលាឆ្នាំ1967នៅក្នុងពេលដែលការចរចាត្រូវចប់គាំង អេស៊ីបនិងស៊ីរីក៏បានបើកការវាយប្រហារទៅលើអ៊ីស្រាអែលក្នុងគោលដៅដណ្ដើមតំបន់ស៊ីណៃនិងខ្ពង់រាបហ្គូឡែនពីអ៊ីស្រាអែលមកវិញសង្គ្រាមនេះត្រូវបានគេឲ្យឈ្មោះថាសង្គ្រាមយ៉ុងគីពួរដោយសារតែវាកើតឡើងនៅចំថ្ងៃយ៉ុងគីពួរដែលជាថ្ងៃបុណ្យសាសនាដ៏ធំរបស់ពួកជីវិតសង្គ្រាមយ៉ុងគីពួរនេះ ក៏បានបង្កឲ្យមានការប្រជុំមុខដាក់គ្នាយ៉ាងខ្លាំងដែររវាងសហរដ្ឋអាមេរិកដែលគ្រប់គ្រងអ៊ីស្រាអែលនិងសហភាពសូវៀតដែលគ្រប់គ្រងអេស៊ីបក្រោយពីមានការចរចាសម្រុះសម្រួលគ្នាសហរដ្ឋអាមេរិកនិងសហភាពសូវៀតក៏បានព្រមព្រៀងឲ្យក្រុមប្រឹក្សាសន្តិសុខអសបចេញសេចក្តីសម្រេចមួយបង្គាប់ឲ្យអ៊ីស្រាអែលអេស៊ីបនិងស៊ីរី ចុះកិច្ចព្រមព្រៀងឈប់បាញ់ដើម្បីបញ្ចប់សង្គ្រាមបទឈប់បាញ់ដែលត្រូវបានភាគីជំនួសទទួលយកនៅថ្ងៃទី23ខែតុលាសង្គ្រាមយ៉ុងគីពួរត្រូវបានគេចាត់ទុកជាសង្គ្រាមទ្រង់ទ្រាយធំលើកចុងក្រោយរវាងអ៊ីស្រាអែលនិងប្រទេសអារ៉ាប់ក៏ប៉ុន្តែក្រោយៗមកទៀតសង្គ្រាមក៏ទ្រង់ទ្រាយតូចៗផ្សេងទៀតបានកើតឡើងជាញឹកញាប់រវាងអ៊ីស្រាអែលនិងលីប៊ង់ឬអ៊ីស្រាអែលនិងក្រុមប្រដាប់អាវុធប៉ាឡេស្ទី
ដែលគេហៅតាមភាសាអារ៉ាប់ថាអ៊ីនទីហ្វាដាដើម្បីប្រឆាំងនឹងអ៊ីស្រាអែលក៏បានកើតឡើងចំនួន 2 លើកផងដែរគឺលើកទី 1 ពីឆ្នាំ 1947ដល់ឆ្នាំ 1947និងលើកទី 2នៅឆ្នាំ 2000ដោយអ៊ីនទីហ្វាដាមួយលើកមួយលើកបានបណ្តាលឲ្យមនុស្សរាប់ពាន់នាក់ត្រូវបាត់បង់ជីវិតដែលភាគច្រើនគឺជាជនស៊ីវិលប៉ាឡេស្ទីន ជំលោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនមិនមែនដូចកុនលខោនដែលមានម្ខាងជាតួចិត្តល្អហើយម្ខាងទៀតជាតួចិត្តអាក្រក់នោះទេក៏ប៉ុន្តែវាជាសោតនេតកម្មមួយដែលភាគីម្ខាងសុទ្ធតែមានហេតុផលសមរម្យរៀងៗខ្លួនម្ខាងសុទ្ធតែជាជនរងគ្រោះផងនិងជាអ្នកបង្ករឬផងការពីដំបូងអ៊ីស្រាអែលទទួលយកនៅដំណោះស្រាយរបស់អសបអ ដែលបែងចែកទឹកដីប៉ាឡេស្ទីនជារដ្ឋឯករាជ្យ 2 គឺរដ្ឋអ៊ីស្រាអែលនិងរដ្ឋប៉ាឡេស្ទីនក៏ប៉ុន្តែគឺភាគីប៉ាឡេស្ទីននិងប្រទេសអារ៉ាប់ដែលមិនព្រម
ដោយចង់បានទឹកដីប៉ាឡេស្ទីនទាំងមូលសម្រាប់ទឹកខ្លួនឯងហើយនាំគ្នាលើកតបមកវាយប្រហារអ៊ីស្រាអែល បច្ចុប្បន្ននេះប៉ាឡេស្ទីនចង់បានត្រឹមតែសុខសន្តិភាពនិងអាចបង្កើតរដ្ឋឯករាជ្យមួយផ្ទាល់ខ្លួននឹងគេក៏ប៉ុន្តែគឺអ៊ីស្រាអែលវិញម្ដងដែលចេះតែយកជើងរាទឹកមិនអោយរដ្ឋប៉ាឡេស្ទីននេះបង្កើតឡើងបានអ៊ីស្រាអែលចេះតែបន្តនឹងពង្រីកអាណានិគមទៅលើទឹកដីរបស់ប៉ាឡេស្ទីនដោយរំលោភទៅលើច្បាប់អន្តរជាតិ ធ្វើឲ្យចំនួនដល់រ៉ាំរ៉ៃមួយនេះមិនអាចរកដំណោះស្រាយចេញរួចនៅទីបំផុតអ្នកដែលរងទុក្ខវេទនាខ្លាំងជាងគេគឺជាប្រជាជនស៊ីវិលប៉ាឡេស្ទីនដែលរងគ្រោះដោយអំពើជិះជាន់របស់អ៊ីស្រាអែលរងគ្រោះដោយកត្តាភូមិសាស្ត្រនយោបាយនិងការប្រឆាំងគ្នារវាងបាហាមណៃអ៊ីស្លាមស៊ូនីតនិងស៊ូអ៊ីតនៅក្នុងតំបន់រងគ្រោះដោយសារនយោបាយរបស់មេដឹកនាំប៉ាឡេស្ទីនខ្លួនឯងផ្ទាល់